ោចិត្តអាណិតយោធាលះបង់ជនមីកាពីហៀពលរត់គ្រោះទឹកជំនន់អាសន្នហុំព័ទ្ធត្រូវទឹកគួចបាត់ស្លាប់ចោលគ្រូតាគេឈ្មោះក្រឡៅដៅបេះដូងខ្មែរចាំមិនភ្លេចទេឆន្ទៈម្នាក់សិកាពងជាយោធាកាពីខេមរាស្មោះជាតិសង្ឃស្នាអង្គព្រះមហាក្សត្ររូបអ្នកស្លាប់មែនតែវិញ្ញាណនៅគុំរូទុំដៅដាក់អង្គកុលបុត្រក្លាហានទឹកចិត្តមុងមុតវិរៈបរោះពិតចាក្នុងសាវតាថ្ងៃមួយតុងឡា2022យុទ្ធជនទាំងពីរលាចាកលោកាសុខក្នុងសង្ខានាសុខក៏ទិញភពតុងឡា2022យុទ្ធជនទាំងពីរលាចាកលោកាសូមវិញ្ញាណអ្នកខណ្ឌអ្នកដល់ឋានអវតារសុខក្នុងសង្ខារនាសុខក៏ទិញភព